ាបន្តសូមអញ្ជើញបេក្ខជនទី3លោកកុយវ៉ាតអគ្គនាយកក្រុមហ៊ុន Vitras Group សូមគណៈកម្មការនិងបេក្ខជនត្រៀមសូមលោកមេតាមើលម៉ោងនៅស្លាយខាងមុខដើម្បីកំណត់នាទីខ្លួនឯងពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបាទជាបឋមសូមគោរពព្រះសង្ឃគ្រប់ព្រះអង្គអាដាមលោកលោកស្រីនិងបងប្អូនទាំងអស់ដែលបានចូលរួមក្នុងថ្ងៃនេះហើយក៏សូមគោរពគណៈកម្មការតំបានស្បត់មុននេះបន្តិចហើយខ្ញុំពិតជាសរសើរមែនទែនព្រោះដូចគាត់បានប្រាប់មុននឹងតិចតាំងពីម្សិលមិញដល់ម៉ោង8យប់ហើយថ្ងៃនេះត្រូវដល់ម៉ោង8យប់ទៀតចំណាយពេលច្រើនបាទហើយក៏អរគុណជាពិសេសដល់បងរដ្ឋារដ្ឋាលីឌីងដែលបានចំណាយពេលនិងចំណាយធនធានក្នុងការរៀបចំឲ្យមានទីវាទីវាថ្ងៃនេះហើយបងបានធ្វើការស្រាវជ្រាវជាច្រើនហើយដូចខ្ញុំផ្ទាល់ក៏ខ្ញុំបានរៀនច្រើនពីកម្មវិធីនេះយោងលើឯកសារដែលយើងបានបេក្ខជនដែលយើងបានទទួលខ្ញុំគិតថាពាក់ព័ន្ធនឹងទៅនឹងប្រធានបទក្នុងថ្ងៃនេះខ្ញុំគិតថាមានសារៈសំខាន់ណាស់យើងឃើញព្រោះការដឹកនាំទាំងអស់សិទ្ធិពាក់ព័ន្ធគ្រប់ការដឹកនាំស្ថាប័នទាំងអស់សិទ្ធិពាក់ព័ន្ធទៅនឹងឋានៈដឹកនាំហើយយើងឃើញការអ្នកដឹកនាំយើងមានកម្រិតហើយនៅក្នុងនឹងក្នុងឯកសារគាត់បានបញ្ជាក់ច្បាស់ថាគឺការកម្រិតទី1គឺការដឹកនាំខ្លួនឯងហើយទី2ការដឹកនាំគ្រួសារទី3ដឹកនាំស្ថាប័នហើយទី4ដឹកនាំប្រទេសអញ្ចឹងយើងមើលឃើញមកថាការដឹកនាំមានលក្ខណៈខុសៗគ្នាហើយបេក្ខជនយើងពេលព្រឹកមិញក៏បានទៅជជែកច្រើនពីការដឹកនាំកម្រិតនៃការដឹកនាំមួយមួយទូចហើយនឹងធំប៉ុណ្ណាតែជាបទពិសោធន៍ខ្ញុំគិតថាយើងឃើញថាមានចំណុចរួមមួយដែលយើងមិនថាការដឹកនាំកម្រិតណាយើងគឺសិតតែចេញពីការដឹកនាំខ្លួនឯងអញ្ចឹងដោយសារប្រធានបទថ្ងៃនេះយើងទៅជជែកនៅក្នុងបប្រតិបត្តិនៅក្នុងគ្រួសារគឺការដឹកនាំគ្រួសារបង្កើតឱកាសធ្វើម៉េចឲ្យអ្នកនៅក្នុងគ្រួសារខ្លាចជាអ្នកដឹកនាំអញ្ចឹងខ្ញុំគិតថាគឺការដឹកនាំគ្រួសារដូចគ្នាការបង្កើតឱកាសគឺចេញពីការដឹកនាំខ្លួនឯងអញ្ចឹងដើម្បីឲ្យយើងខ្លាចជាអ្នកដឹកនាំគ្រួសារខ្ញុំគិតថាដូចយើងជាឪពុកម្នាក់ខ្ញុំសូមចូលតួនិយាយថាខ្ញុំជាឪពុកម្នាក់ហើយតាមដែលបទពិសោធន៍ដូចនៅជាមួយនឹងក្រុមគ្រួសារមួយដែលជាកូនដែលមានឪពុកដែលមានបងប្អូន5នាក់រយៈពេល35ឆ្នាំហើយក៏បានខ្លាយទៅជាឪពុកគេដែលមានកូន3នាក់រយៈពេល10ឆ្នាំអញ្ចឹងខ្ញុំគិតថាមានបទពិសោធន៍ខ្លះៗហើយដូចខ្ញុំបានជម្រាបមុននេះយើងបានមួយរយៈពេលខ្ញុំបានចំណាយពេលរៀនក៏សិក្សាមួយចំនួនពាក់ព័ន្ធនឹង leadership នេះដែរអញ្ចឹងខ្ញុំរកឃើញថាយើងជា leader បានន័យថាយើងជាឪពុកម្នាក់យើងត្រូវមានចរិតលក្ខណៈ5យ៉ាងដើម្បីធ្វើម៉េចឲ្យយើងឲ្យក្រុមគ្រួសារនេះបានសមាជិកក្រុមគ្រួសារអាចខ្លាយទៅជាអ្នកដឹកនាំខ្ញុំគិតថាទី1គឺភាពសុចរិតនិងស្មោះត្រង់ហើយខ្ញុំគិតថាយើងទាំងអស់គ្នាក៏ខ្ញុំឃើញថាបេក្ខជនយើងក៏បានចែករំលែកច្រើនថាមួយណាក៏យើងទៅចែកតែពាក់ព័ន្ធទៅនឹងសុចរិតនិងទៀងត្រង់តែយើងធ្វើម៉េចឲ្យយើងបានចេញថាយើងជាអ្នកមានសុចរិតនឹងទៀងត្រង់
ពួកសុចរិតនឹងទៀងត្រង់ជាគន្លឹះមួយដែលយើងអាចបង្កើតឲ្យមានបរិយាគ្រួសារល្អក្នុងហ្នឹងខ្ញុំមើលឃើញថាដើម្បីឲ្យយើងក្លាយទៅជាមានមនុស្សសុចរិតត្រូវការពេលវេលាហើយមិនមែនថាយើងធ្វើក្នុងមួយថ្ងៃពីរថ្ងៃបានទេហេតុអីបាទខ្ញុំលើកថាបទសត30 40ឆ្នាំ អញ្ចឹងយើងធ្វើបន្តឲ្យបន្តទៀតបានតែ continue ធ្វើជាមនុស្សដែលមានសុចរិតទៀងត្រង់ព្រោះនៅពេលដែលសាមខ្ញុំគិតថា20ជាងឆ្នាំមុនប៉ាខ្ញុំតែងប្រាប់ខ្ញុំថាឲ្យយើងចេញមកធ្វើអាជីវកម្មទៅអីធ្វើម៉េចឲ្យមានភាពស្មោះត្រង់តែខ្ញុំអត់យល់ទេពេលហ្នឹងអញ្ចឹងបាននៅពេលយើងខ្លាចជាឪពុកគេយើងអីបាទយើងគិតថាយើងបានកសាងភាពសុចរិតទៀងត្រង់ហ្នឹងអស់រយៈពេល 20-30 ឆ្នាំមកហើយអញ្ចឹងបាទយើងឃើញមានលទ្ធផលនឹងផ្លែផ្កាហើយមួយទៀតសំខាន់ដែរយើងក្រោយពីយើងមានភាពសុចរិតនឹងទៀងត្រង់យើងត្រូវតែជាគ្រូបង្វឹកមួយដ៏ល្អបើសិនជាយើងដូចខ្ញុំនៅចាំនៅពេលដែលយើងនៅទូទូចឬខ្ញុំតែងតែលឺគេថាឪពុកម្ដាយបង្វឹកបង្រៀនកូន តែបើតាមដែលខ្ញុំចាំឪពុកម្ដាយនៅសម័យមុនដែលគាត់បង្វឹកនិងបង្រៀនកូនអប់រំកូនគាត់មិនមានការអត់ធ្មត់គ្រប់គ្រាន់បានន័យថាគាត់ធ្វើតែមួយដងទៅពីរដងបើមិនតែកូននឹងអត់បានកែប្រែអត់មានអាចផ្លាស់ប្ដូរចរិតគាត់ឲ្យមកដើរនៅផ្លូវល្អពួកគាត់ក៏បាក់ទឹកចិត្តឲ្យគាត់អត់បានបន្តនឹងការអប់រំនិងហ្វឹកហាត់ពួកគាត់ឲ្យក្លាយទៅជា មនុស្សល្អខ្លាចទៅជាអ្នកដឹកនាំអញ្ចឹងខ្ញុំគិតថាយើងជាឪពុកម្នាក់ត្រូវតែមានចិត្តអំណត់ហើយនឹងមានភាពអត់ធ្មត់ខ្ពស់តស៊ូប្រឹងប្រែងទៅមិនដើម្បីជួយឲ្យគាត់មានភ្នត់កំណត់និងអត្តចរិតល្អដែលអាចមានឱកាសខ្លាចជាអ្នកដឹកនាំអញ្ចឹងខ្ញុំចង់ថាយើងត្រូវការពេលវេលាដើម្បីធ្វើម៉េចផ្លាស់ប្ដូរគាត់ហើយទី 3 ខ្ញុំគិតថា ពាក់ព័ន្ធទៅនឹងការផ្ដល់ក្តីស្រឡាញ់ខ្ញុំចង់លើកពាក់ព័ន្ធនឹងគ្រួសារខ្ញុំផ្ទាល់ដែរដោយសារយើងមានបងប្អូន 5 នាក់អញ្ចឹងបើសិនជាឪពុកម្ដាយយើងសូមអធិស្ឋានលោកគួយវត្តអស់មកហើយបានបីមកតំណភាពក៏អត់ដងអូដងនៃគ្រួសារខ្ញុំ